Fractions, adding and subtracting fractions. Adding and subtracting fractions. កាបូបហើយនឹងកាដកប្រភេទកាបូបហើយនឹងកាដកប្រភេទតើយើងធ្វើបែបម៉េចដែរឥឡូវយើងចាប់ផ្ដើមជាមួយនឹងកាបូបប្រភេទសិនបាទនេះគេហៅថាប្រភេទហើយនេះក៏ជាប្រភេទដែរហើយនេះគឺសញ្ញាបូបអញ្ចឹងទាំងនេះគឺយើងនឹងអានថាកាបូបប្រភេទនិងប្រភេទកាបូបប្រភេទនិងប្រភេទបាទអញ្ចឹងយើងអានថានេះគឺជាកាបូបប្រភេទនិងប្រភេទបាទអញ្ចឹងដើម្បីបូបប្រភេទនិងប្រភេទបាន គឺយើងត្រូវសម្លឹងមើលផ្នែកខាងក្រោមផ្នែកខាងក្រោមនេះគឺភាគបែងខាងលើនេះគេហៅថាភាគយកនេះគឺជាភាគយកអ្វីដែលត្រូវផ្ដោតសំខាន់ជាងគេគឺអ្នកត្រូវសម្លឹងមើលភាគបែងគឺផ្នែកខាងក្រោមផ្នែកខាងក្រោមនេះគេហៅថាភាគបែងតើភាគបែងខាងក្រោមនោះមានលេខដូចគ្នាដែរឬទេចឹងយើងមើលឥឡូវនេះឃើញលេខ2ដែរនេះលេខ2ដែរអញ្ចឹងវាដូចគ្នាអញ្ចឹងកាលណាវាដូចគ្នា អ្វីដែលត្រូវបូកនោះគឺពិតជាងាយខ្លាំងណាស់បាទក្នុងករណីនេះគឺភាគបែងវាដូចគ្នាបាទវាដូចគ្នាអញ្ចឹងវាពិតជាងាយខ្លាំងណាស់អញ្ចឹងយើងគ្រាន់តែដាក់សញ្ញាស្មើមកវាហើយយើងសរសេរដោយលេខ2នេះវាដូចគ្នាអញ្ចឹងគេសរសេរធ្វើតែមួយឯងគេអត់សរសេរថាងសរសេរចេះមកអត់យល់ឯងគឺសរសេររួមវាធ្វើតែមួយយកតែមួយបានហើយអត់សរសេរពីរឯងសរសេររួមអញ្ចឹងបានហើយយើងតែដាក់ជាកតារួមមករួចហើយយើងយកអាខាងលើនេះមួយនេះដាក់សញ្ញាបូកនេះមក បងមួយមួយនេះបាទអញ្ចឹងយើងបូកគ្នាមកយើងបានបាទមួយបងមួយ2អញ្ចឹងយើងបានមក2 2 លើ2អញ្ចឹងយើងចែកមក2ចែក2ចែកដាច់អត់ចែកបានបាទអញ្ចឹងចែកមកយើងបាន1បាទគូន 2 2គ្រាប់ចែកគ្នា 2 ណែគឺបាន1បាទអញ្ចឹងយើងអាចនិយាយបានថាបាទប្រភេទបាទមួយលើ2បូកឲ្យមួយលើ2ចម្លើយរបស់វាគឺស្មើនឹង1 នេះគឺជាចំណុចវាបាទអញ្ចឹងយើងអាចនិយាយបានថាដើម្បីបូកប្រភេទនិងប្រភេទដែលមានភាគបែងខាងក្រោមដូចគ្នាគឺយើងអាចចាំបាច់ធ្វើការគុណមេលេខរូបផលគុណរូបតូចទេគឺយើងបូកភាគយកយកតែម្ដងបាទស្រួលមែនតើឥឡូវយើងឧទាហរណ៍មួយទៀតដែលទៅលើប្រភេទដែលមានភាគបែងដូចគ្នាដដែលបាទអញ្ចឹងយើងមើលបាទមុននឹងបូកប្រភេទបានយើងមើលក្រោមនេះបាទដូចគ្នានៅបាទរវាងខាងណេះនិងខាងណេះ ចឹងយើងសម្លឹងមើលតួលេខវាដូចគ្នានៅបាទភាគបែងខាងក្រោមដូចគ្នាហើយអ្វីដែលត្រូវធ្វើនោះគឺវាងាយខ្លាំងណាស់យើងដាក់សញ្ញាបែបនេះហើយសញ្ញានេះចង់ចាំបាទអ្នកនរគ្នាត្រូវដាក់ឲ្យចំពាក់កណ្ដាលនៃសញ្ញាស្មើនេះហើយចង់ច្រឡោះកណ្ដាលអ្នកនរគ្នាអាចសរសេរនោះចេះបានទេបាទគឺវាខុសហើយហើយសរសេរមិនចេះក៏បានដែរគឺអ្នកនរគ្នាត្រូវសរសេរឲ្យបានចំពាក់កណ្ដាលជៀសវាងពេលដែលយើងឡើងទៅថ្នាក់កណ្ដាលធំ ប្រភេទត្រួតលើប្រភេទទៅយើងអាចនឹងច្រឡំអញ្ចឹងហើយដើម្បីងាយស្រួលគឺយើងដាក់ឲ្យចំបែបនេះគឺពាក្យកណ្ដាលនៃសញ្ញាស្មើដាក់ត្រង់មកហើយយើងសរសេរភាគបែងនេះរួមវានេះគឺដាក់ពីក្រោមយកតែមួយទេມັນយកទាំងពីរទេគឺយកតែមួយទេសរសេរវាធ្វើជាកតារួមតែមួយរួចហើយយើងសរសេរលេខរួចហើយយើងសរសេរលេខពីរនេះរហូតដាក់លេខបូកមករួចហើយយើងបូកជាមួយនឹងលេខមកបាទ ចឹងចម្លើយគឺយើងបាន5 លើ6បាទអញ្ចឹងយើងសួរថាចែកបានអត់បាទចែកអត់ដាច់ហ្នឹងអញ្ចឹងបើចែកអត់ដាច់ទេយើងអត់ចាំបាច់ធ្វើអីទេគឺយើងទុកប៉ុណ្ណឹងព្រោះអីចែកវាអត់ដាច់អញ្ចឹងចែកអត់ដាច់យើងអត់ចាំបាច់ធ្វើអីទេគឺយើងទុកប៉ុណ្ណឹងអញ្ចឹងយើងអាចនិយាយបានថា2លើ6បូកឲ្យ3លើ6ចម្លើយគឺស្មើនឹង5លើ6 បាទនេះគឺជាចម្លើយសម្រាប់ប្រភេទដែលមានភាគបែងដូចគ្នាបាទចេះកាលណាភាគបែងដូចគ្នាគឺយើងអត់ចាំបាច់គុណតម្រូវអីទេគឺងាយខ្លាំងណាស់យើងពុកភាគយកទាំងម្ដងបាទសម្រាប់វិធីភាគនេះគឺយើងមាន